ទាក់ទងជាមួយរឿងភាសាអង់គ្លេសនេះខ្ញុំជម្រាបជូនច្រើនសារហើយទាក់ទងជាមួយរឿងភាសានេះទាក់ទងជាមួយនឹងកម្មវិធី EB3 នេះគឺมันមានការកំណត់ឬក៏តម្រូវឲ្យមានភាសាអង់គ្លេសហើយនយោជកវិញអាស្រ័យទេនយោជកខ្លះក៏តម្រូវឲ្យមានទៅនយោជកខ្លះក៏មិនតម្រូវទៅចឹងបើសួរថាក្នុងករណីនយោជកមិនតម្រូវអ្នកទាំងនេះអាចស្នើសុំទៅបានអាចស្នើសុំទៅបានអត់ជាបញ្ហាអ្នកនេះអាចជាប់ទៅតាមកម្មវិធីនឹងបានដោយមិនចាំបាច់ជាភាសាទេប៉ុន្តែអ្នកទាំងនេះនឹងស្រាប់ទៅយើងទៅនៅអាមេរិកដែលជាប្រទេសមួយគេប្រើប្រាស់ភាសាអង់គ្លេសជាភាសាគោជាភាសាផ្លូវការទាក់ទងជាមួយនឹងការប្រើប្រាស់ជាប្រចាំថ្ងៃគឺភាសាអង់គ្លេសហើយអញ្ចឹងបើសិនជាយើងអត់ចេះភាសាទេការរស់នៅឬក៏យើងចង់ឲ្យជីវិតរបស់យើងល្អប្រសើរនោះគឺមានភាពលំបាកបន្តិចយើងចង់ផ្លាស់ប្ដូរទៅធ្វើការងារល្អជាងមុនក៏រៀងលំបាកដែរអញ្ចឹងដើម្បីភាពងាយស្រួលនៅពេលដែលអ្នកចាប់ផ្ដើមដំណើរការ EB3 អ្នកទាំងគឺគួរតែចាប់ផ្ដើមរៀនយ៉ាងណាក៏យើងអាចប្រើប្រាស់ភាសាអង់គ្លេសជាបញ្ញាថ្ងៃបានអាចទៅផ្សារអាចធ្វើនេះទៅនោះបានដើម្បីភាពល្អប្រសើររបស់អ្នកទាំងនេះឬក៏បើសិនជាអ្នកទាំងនេះខំប្រឹងឲ្យកាន់តែល្អប្រសើរខ្លាំងទៀតមានថានៅពេលដែលអ្នកនេះជាប់ទៅចាប់កងត្រាជាមួយនឹង YouTube ដែល sponsor យើងដែលធានាយើងនឹងអ្នកទាំងនេះអាចមានឱកាសទៅធ្វើការងារកន្លែងផ្សេងៗដែលអាចទទួលបានប្រាក់បៀវត្សច្រើន។